បាទជាសួរដល់ពុកម៉ែបងប្អូនទាំងគ្នាដែលជាអតិថិជនរបស់ហ៊ុយយន្តកសិកម្មផលិតនិងចែកចាយជីធម្មជាតិអញ្ចឹងដែលគាត់បានគ្រប់គ្រងនៅផលិតផលរបស់យើងទាំងអស់ហ្នឹងពួកយើងមានកាដូអនុស្សាវរីយ៍នៅថ្ងៃទី28ខែ3 2026នេះគឺមានកាដូអនុស្សាវរីយ៍ជូនដល់អតិថិជនទាំងអស់ដែលគាត់ជាវផលិតផលយើងធម្មតាដែលចំនួនតែ500ទេ500ដុល្លារហើយគាត់សំទៅរហូតដល់ថ្ងៃទី28ហ្នឹងគឺគាត់អាចយកមកដាក់ដើម្បីជាកាដូចាប់យកម៉ូតូបាទអញ្ចឹងម៉ូតូថ្ងៃមុនមានម៉ូតូមានឡានប៉ុន្តែឥឡូវសានេះយើងដាក់មកម៉ូតូ5គ្រឿងជូនតែម្ដងគ្រាន់តែជាកាដូលើកទឹកចិត្តហើយជាការអរគុណទៅដល់អ្នកដែលបានគ្រប់គ្រងពួកយើងទាំងអស់គ្នានឹងអញ្ចឹងឱកាសហ្នឹងគឺចាប់ពីថ្ងៃហ្នឹងរហូតទៅដល់ថ្ងៃទី28ពុកម៉ែបងប្អូនអាចទិញផលិតផលរបស់ហ៊ុយយន្តចំនួន500ដុល្លារគឺយើងបានមួយស្លឹកសម្រាប់ដាក់យកកាដូទាំងអស់ហ្នឹងបាទឱកាសដែលដើម្បីឈ្នះកាដូហ្នឹងបាទអញ្ចឹងពុកម៉ែបងប្អូនដែលគាត់កំពុងតែមានការគ្រប់គ្រងចាប់ពីថ្ងៃហ្នឹងរហូតដល់ថ្ងៃទី28ខែ3បងប្អូនអាចបន្តការទិញការគ្រប់គ្រងអីទាំងអស់ហ្នឹងទៅប៉ុន្តែកុំភ្លេចទៅយកអាស្លឹកឆ្នោតពីក្រុមការងាររបស់យើងនឹងរៀបជូនហើយយើងនឹងចាប់ផ្ដើមផ្ដល់កាដូហ្នឹងគឺនៅថ្ងៃទី28ខែ3 2026អញ្ចឹងអតិថិជនរបស់ហ៊ុយយន្តមិនថាដេប៉ូមិនថាអ្នកប្រើប្រាស់ផ្ទាល់ទេគាត់មានឱកាសដូចគ្នាបាទមិនមែនឲ្យថាដេប៉ូតូចដេប៉ូធំឬក៏អតិថិជនតូចអតិថិជនធំគឺឲ្យតែគាត់បានជាវចំនួន500ដុល្លារឡើងទៅគាត់បានមួយស្លឹក1000បាន2ស្លឹក10000អីអញ្ចឹងបាន20ស្លឹកអីអញ្ចឹងតាមហ្នឹងទៅបាទអញ្ចឹងសូមកុំភ្លេចហើយនឹងចូលរួមបន្តការគាំទ្ររបស់ពួកយើងទាំងអស់គ្នាដើម្បីពង្រីកវិសាលភាពលើវិស័យកសិកម្មជាពិសេសគឺផ្នែកជីធម្មជាតិនេះតែម្ដងបាទសូមអរគុណ។